ចំពោះកម្មវិធីទី6គឺការដាក់ពង្រាយមន្ត្រីបច្ចេកទេសកសិកម្មទៅគ្រប់ឃុំសង្កាត់ដែលមានសកម្មភាពកសិកម្មនៅទូទាំងប្រទេសនិងការរៀបចំឲ្យមានសហគមន៍កសិកម្មទំនើបនៅតាមជនបទប្រកាសដាក់ឲ្យអនុវត្តនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2023កត្រឹមពេលនេះរាជរដ្ឋាភិបាលបានធ្វើការប្រឡងជ្រើសរើសមន្ត្រីបច្ចេកទេសកសិកម្មចំនួន250នាក់និងបានដាក់ពង្រាយនៅតាមគោលដៅចំនួន250ឃុំនៅក្នុង89ស្រុកនិង17ខេត្តដែលបានចុះជួបផ្សព្វផ្សាយនិងបណ្ដុះបណ្ដាលបច្ចេកទេសកសិកម្មជូនប្រជាកសិករបានសរុបជិត120,000គ្រួសារខ្ញុំបានឯកភាពឲ្យប្រឡងជ្រើសរើសមន្ត្រីបច្ចេកទេសកសិកម្មឃុំចំនួន 1,000 នាក់បន្ថែមទៀតដែលផែនការចាស់គឺមានត្រឹមតែ800នាក់ទេខ្ញុំបានអនុញ្ញាតឲ្យបន្ថែម200នាក់ទៀតឲ្យគ្រប់ 1,000 នាក់ដើម្បីពន្លឿនការពង្រីកមន្ត្រីបច្ចេកទេសកសិកម្មតាមបណ្ដាខេត្តជាពិសេសនៅតាមឃុំទាំងអស់នៃខេត្តស្ទឹងត្រែងខេត្តកោះចេះខេត្តមណ្ឌលគិរីនិងខេត្តរតនគិរីដើម្បីចូលរួមជំរុញការអភិវឌ្ឍវិស័យកសិកម្មនៅខេត្តក្នុងតំបន់អេសានរបស់យើងជាមួយគ្នានេះផងដែររាជរដ្ឋាភិបាលក៏បានរៀបចំនិងដាក់ឲ្យដំណើរការនៅសហគមន៍ទំនើបចំនួន8ដែលបានអនុវត្តនៅក្នុងខេត្តសៀមរាបខេត្តតាកែវខេត្តកំពង់ឆ្នាំងខេត្តកំពង់ធំនិងខេត្តកណ្ដាលដើម្បីជួយកសិករអំពីវិធីសាស្ត្រថ្មីក្នុងការបង្កើនផលិតផលដាំដុះនិងការបង្កើនប្រាក់ចំណូល